សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តាក់ទងទៅនឹងអ្នកសិល្បៈទៅចូលរួមមង្គលការតារាសម្ដែងលោកជាសំណាងនៅខេត្តកំពតមានចំនួនតិចតួចកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019កន្លងទៅគឺជាថ្ងៃមង្គលការរបស់តារាសម្ដែងលោកជាសំណាងដែលមានវ័យ49ឆ្នាំនិងភរិយាវ័យក្មេងរូបស្អាតគឺឈ្មោះម៉ូម៉ូដែលជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូដនៅស្រុកឈូកខេត្តកំពតពិធីមួយនេះត្រូវបានគេសង្កេតឃើញថាមិនសូវជាកក្រើកនៅក្នុងពិភពសិល្បៈដូចជាអ្នកសិល្បៈដទៃនោះទេពលគឺអ្នកសិល្បៈដែលបានដឹងនិងបានទៅចូលរួមមង្គលការមានតែអ្នកចិត្តដិតខ្លាំងប៉ុន្មានអ្នកប៉ុណ្ណោះដោយហេតុថាផ្លូវធ្វើដំណើរទៅទីតាំងមង្គលការគឺមានលក្ខណៈឆ្ងាយមហាជនភាគច្រើនពិតជាស្គាល់ច្បាស់ជាមិនខានលោកជាសំណាងគឺជាតារាសម្ដែងដ៏ល្បីល្បាញមួយរូបដែលបានសម្ដែងនៅក្នុងរឿងជាច្រើនមានទាំងខ្សែភាពយន្តបែបសម័យបុរាណព្រមទាំងបានប្រឡូកនៅក្នុងការសម្ដែងចម្រៀងកាយវិការឲ្យផលិតកម្មនានាទាំងក្នុងនិងក្រៅប្រទេសនៅពេលនេះតារាសម្ដែងលោកជាសំណាងបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលដោយសារតែលោកសម្រាប់ចូលរោងការជាមួយនឹងមនុស្សជាទីស្រឡាញ់មានអាជីពជាតារាបង្ហាញម៉ូដរស់នៅខេត្តកំពតជាការពិតតារាសម្ដែងជើងចាស់លោកជាសំណាងគឺជាសិល្បករល្បីឈ្មោះនិងមានមុខមាត់នៅក្នុងសង្គមសិល្បៈខ្លាំងគួរសមហើយបើគេស្រមៃនៅក្នុងថ្ងៃមង្គលការលោកគួរតែមានអ្នកសិល្បៈចូលរួមជូនពរច្រើនមិនគួរណាលោកសំងំរៀបការកម្មវិធីស្ងាត់ស្ងាត់ដោយអញ្ជើញភ្ញៀវកិត្តិយសត្រឹមតែ40តុប៉ុណ្ណោះបើទោះបីជាមង្គលការរបស់លោកនិងភរិយាមិនសូវអញ្ជើញភ្ញៀវអ្នកសិល្បៈនឹងបានក្លាយជារឿងភ្ញាក់ផ្អើលនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយធ្វើឲ្យមហាជនលន់មាត់ថាលោករៀបការស្ងាត់ស្ងាត់ក៏ដោយក៏ប៉ុន្តែអ្នកសិល្បៈនិងមហាជនជាច្រើនបានរំលឹកសារអបអរសាទរនិងជូនពរគូស្វាមីភរិយាថ្មីថ្មោងមួយគូនេះមិនតិចនោះទេដោយសារភ្នាក់ច្រើនបានសរសើរថាអ្នកទាំងពីរសមគ្នាខ្លាំងសូមជម្រាបផងដែរថាលោកជាសំណាងគឺជាតារាសម្ដែងចំនួនលោកទេពរិន្ទារ៉ូលោកសាវិនហ្វីលីបនៅក្នុងថ្ងៃមង្គលការរបស់លោកជាសំណាងគឺមានតែលោកសាវិនហ្វីលីបម្នាក់តែប៉ុណ្ណោះដែលបានបង្ហាញសារនៅលើបណ្ដាញទំនាក់ទំនងសង្គមចំណែកឯម្ចាស់សម័យខ្លួនផ្ទាល់គឺមិនបានបង្ហាញអំពីពិធីមង្គលការរបស់ខ្លួនជាសាធារណៈនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងបែកធ្លាយ DJ អាចារ្យធំត្រូវបានបរោះម្នាក់ចេញមុខទម្លាយថាស៊ីដាច់លុយជំនួយគ្រូក្បាច់គុណរបស់កតោជាង2ឆ្នាំតារាចម្រៀងរ៉េបលោក DJ អាចារ្យធំកំពុងទទួលរងនឹងការរិះគន់ខ្លាំងពីសំណាក់មហាជនអ្នកនិយមតាមដានបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលបរោះម្នាក់មាន Facebook ឈ្មោះថាអូនវ៉ាន់ស័កបានចេញមុខទម្លាយថាលោកបានស៊ីដាច់លុយជំនួយដែលសប្បុរសជនផ្ដល់តាមរយៈលោក DJ អាចារ្យធំជូនដល់លោកគ្រូសេរីដែលជាគ្រូក្បាច់គុណរបស់កតោអស់រយៈពេលជាង2ឆ្នាំមកហើយបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាអូនវ៉ាន់ស័កបានសរសេររៀបរាប់ពាក់ព័ន្ធទៅនឹងលោក DJ អាចារ្យធំថាសូមគោរពជូនបងអាចារ្យធំអ្នកស្រឡាញ់វប្បធម៌ជាទីនឹករលឹកលុយជំនួយអ្នកក្រៅប្រទេសជួយដល់លោកគ្រូសេរីក្បាច់គុណរបស់កតោព
2ឆ្នាំជាងហើយដល់ណាហើយបងបើរវល់ខ្លាំងប្រាប់គ្រួសារខ្ញុំបានស្រួលប្រាប់ម្ចាស់ជំនួយវិញថែវប្បធម៌បានហើយកុំថែលុយជំនួយមនុស្សមានអសន្នទៀតបងអាចារ្យកញ្ញា Facebook ខាងលើបានបង្ហោះសារបន្ថែមទៀតថាក្រុមគ្រួសារខ្ញុំអរគុណលោកពូសុងជៀនដែលនៅថ្ងៃនេះឧបត្ថម្ភថវិកាចំនួន100ដុល្លារជួយដល់លោកគ្រូសេរីគ្រូក្បាច់គុណល្បុក្កតោពូគាត់ធ្លាប់ជួយឧបត្ថម្ភតាមរយៈឌីជេអាចារ្យធំ100ដុល្លារមកឲ្យលោកគ្រូសេរីក៏ប៉ុន្តែ2ឆ្នាំជាងហើយគាត់ថែរក្សាលុយបានល្អណាស់ជំនួសលោកគ្រូសេរីនិងថវិកាអ្នកផ្សេងទៀតអរគុណបងអាចារ្យធំណាស់លំបាកបងហើយបងឯងថ្លើមដុសមមីសម៉េះហ៊ានស៊ីដាច់លុយជំនួយរបស់គេហើយបកស្រាយថាទៅជួយអ្នកផ្សេងលោកឯងមានសួរម្ចាស់ជំនួយតើពួកគាត់ព្រមហើយឬនៅលុយជំនួយដែលលឺថាសល់400ដុល្លារហ្នឹងគ្រួសារខ្ញុំសូមឲ្យលោកឯងទូលរែកទៅចុះយកចុះទុកបើកហាងកាហ្វេបន្ថែមម្ចាស់កេននី Facebook ដដែលបានសង្កត់ធ្ងន់ថាប្រហែលមិនមែនតែគ្រួសារខ្ញុំទេដែលលោកស៊ីដាច់លុយជំនួយបែបនេះបើទោះបីជាគ្រួសារខ្ញុំរស់នៅខ្ទមក៏មានសេចក្តីសុខដែរដោយសារมันបានបោកប្រាស់អ្នកណាដោយលោកឯងសូមផ្ដាំដល់អ្នកកាន់ជើងមនុស្សខុសបើរឿងហ្នឹងប៉ះចំគ្រួសារអ្នកឯងបានដឹងថាឈឺចាប់យ៉ាងណាអូសូមផ្ដាំបងអាចារ្យធំថាថែរក្សាវប្បធម៌បានហើយកុំថែរក្សាលុយជំនួយជំនួសគេទៀតដែលឡាយបន្ទាប់ពីមានការចេញមុខហែកហួរគ្មានសល់ពីសំណាក់ក្រុមអ្នកលេង Facebook ជាពិសេសពីសំណាក់កណនី Facebook ដែលមានឈ្មោះថាអូនវ៉ាន់សាក់ពាក់ព័ន្ធទៅនឹងរឿងលោក DJ អាចារ្យធំស៊ីដាច់លុយជំនួយនោះរហូតមកទល់នឹងពេលនេះគេនៅមិនទាន់ឃើញមានការចេញមុខបកស្រាយនិងទទួលបាក់ស្គាល់ពីលោក DJ អាចារ្យធំឡើយទេយ៉ាងណាមិញការចេញមុខទំនាយបែបនេះក៏គេនៅមិនទាន់ដឹងថាជារឿងរ៉ាវពិតឬមួយយ៉ាងណានោះទេខណៈពេលដែលភាគីខាង DJ អាចារ្យធំក៏មិនទាន់ចេញមុខបំភ្លឺនៅឡើយបាទនេះគឺជារឿងរ៉ាវនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook កំពុងតែកក្រើកខ្លាំងខណៈពេលដែល DJ អាចារ្យធំតែងតែអះអាងថាលោកគឺមានចិត្តចង់ជួយដល់អ្នកដែលស្រឡាញ់វប្បធម៌ខ្មែរក៏ប៉ុន្តែបែរជាលេចឮថាលោកស៊ីដាច់បើនៅប្រាក់ជំនួយពីសប្បុរសជនដែលជួយទៅដល់គ្រូក្បាច់គុណល្បុក្កតោបាទដូច្នេះសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3បាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងអាចារ្យធំចេញមុខបំភ្លឺក្រោយពេលមានបរិះម្នាក់បរិហាគេថាស៊ីដាច់លុយជំនួយគ្រូក្បាច់គុណល្បុក្កតោបន្ទាប់ពីមានការរិះគន់ពីមហាជនក្រោយពេលបរិះម្នាក់ដែលមានកណនី Facebook ឈ្មោះថាអូនវ៉ាន់សាក់ទម្លាយថាអ្នកស្នេហាវប្បធម៌ខ្មែរលោកអាចារ្យធំបានស៊ីដាច់លុយជំនួយលោកគ្រូសេរីដែលជាគ្រូក្បាច់គុណល្បុក្កតោអស់រយៈពេលជាង2ឆ្នាំមកនៅពេលនេះលោកអាចារ្យធំមិនបង្អង់យូរឡើយក៏បានចេញមុខបកស្រាយភ្លាមៗដើម្បីឲ្យមហាជនបានជ្រាបកាន់តែច្បាស់ថាតាមពិតនឹងទៅជាយ៉ាងណានោះអាចារ្យធំបានបកស្រាយប្រាប់ Fresh New និងខ្មែរ Talking ពីដើមចោមដំបងដោយមានខ្លឹមសារយ៉ាងដូចនេះថាកាលពី2ឆ្នាំមុនដោយទទួលបាននៅដំណឹងពីអគ្គលេខាធិការសហព័ន្ធល្បុក្កតោកម្ពុជាពីសុខទុក្ខរបស់គ្រូល្បុក្កតោគឺគ្រូសេរីពាក់ព័ន្ធទៅនឹងការបាត់បង់ផ្ទះសម្បែងរស់នៅលោកក៏មានការអាណិតចិត្តជាខ្លាំងព្រោះគិតថាអ្នកស្នេហាវប្បធម៌ខ្មែរមួយរូបដែលបានបណ្ដុះបណ្ដាលកូនខ្មែរឲ្យចេះក្បាច់គុណល្បុក្កតោមិនគួរទៅជាបែបនេះ
លោកបានបន្តថាហេតុនេះហើយទើបលោកខិតខំផ្សព្វផ្សាយដើម្បីរកជំនួយជួយដល់លោកគ្រូសេរីហើយនៅពេលនោះក៏មានការចុះជួយដោយផ្ទាល់ពីក្រុមការងារថ្នាក់ដឹកនាំធំធំផងដែរក្រោយមកម្ចាស់ជំនួយក៏បានជួយជាបន្តបន្ទាប់អ្នកខ្លះក៏ជួយដោយផ្ទាល់ហើយអ្នកខ្លះទៀតក៏បានជួយតាមរយៈរូបលោកជាដើមរហូតដល់ថ្ងៃមួយអុកញ៉ាស្រីចន្ទថនក៏បានតាក់ទងមកលោកដើម្បីជួយសង់ផ្ទះជូនលោកគ្រូសេរីហើយដំណឹងរីករាយមួយនេះលោកក៏បានជម្រាបទៅកាន់លោកគ្រូសេរីផ្ទាល់ផងដែរបន្ទាប់មកមានជំនួយជាបន្តបន្ទាប់ផ្ដល់តាមរយៈលោកចំនួនទឹកប្រាក់ប្រមាណជាង300ដុល្លារហើយក៏ពន្យាពេលមិនទាន់ប្រគល់ជូនលោកគ្រូនោះទេដោយនៅរងចាំជំនួយបន្ថែមពីអុកញ៉ាស្រីចន្ទថនទម្លាក់មកទៅចុះជួយសរុបឬក៏ធ្វើផ្ទះជូនលោកតែម្ដងផ្ទុយទៅវិញរយៈពេល2ខែនៃការរងចាំប្រាក់ជំនួយរបស់អុកញ៉ាមិនទាន់ធ្លាក់មកដល់ផងក៏ស្រាប់តែមានកូនចុងម្នាក់ដែលមាន account Facebook ឈ្មោះថាអូនវ៉ាន់សាក់បានធ្វើការបង្ហោះសារលោកបានស៊ីដាច់លុយជំនួយទាំងដែលលោកមិនមានសូម្បីតែកូនចិត្តធ្វើរឿងបែបនេះពលគឺកំពុងតែពន្យាពេលរងចាំប្រាក់ពីអុកញ៉ារឿងរ៉ាវបែបនេះបានធ្វើឲ្យលោកអាចារ្យធំដែលមានទឹកចិត្តជួយម្នាក់មានការខកចិត្តជាខ្លាំងដូចជាពាក្យថាធ្វើគុណបានតោ Facebook ដែលមានឈ្មោះថាអូនវ៉ាន់សាក់មិនបានឆាតមកសាកសួរលោកជាមុននោះទេពីប្រាក់ជាង300ដុល្លារដែលនៅសល់នោះពីមូលហេតុដែលមិនប្រគល់ជូនឲ្យលោកឪពុកតែបែរជាបង្ហោះសារឆៅឆៅតែម្ដងក្រោយពីធ្វើគុណបានតោស្រងាក់ចិត្តរឿងខាងលើអាចារ្យធំក៏បានជម្រាបទៅខាងអុកញ៉ាស្រីចន្ទថនឲ្យបញ្ចប់ការផ្ដល់ជំនួយជួយសង់ផ្ទះជូនលោកគ្រូសេរីនោះព្រោះកូនប្រុសរបស់លោកគ្រូបានវាយប្រហាររូបលោកដូច្នេះលោកបានស្នើទៅកាន់លោកអុកញ៉ាម្ចាស់ជំនួយថាប្រាក់ដែលអុកញ៉ាបានជួយរួមទាំងប្រាក់នៅសល់ជាង300ដុល្លារនោះលោកនឹងបង្វែរទៅឲ្យជួយសង់ផ្ទះលោកយាយម្នាក់ដែលត្រូវភ្លើងឆេះផ្ទះអស់នៅខេត្តសៀមរាបដូចគ្នាវិញមូលហេតុនេះហើយទើបធ្វើឲ្យភិក្ខុកូនប្រុសរបស់គ្រូក្បាច់គុណលោកកតោធ្វើការវាយប្រហារលោកទាំងមិនបានសាក់សួរលោកហើយក៏បរិហាគេថាលោកបានស៊ីដាច់លុយជំនួយរបស់គ្រូលោកកតោបាននេះគឺជាការលើកឡើងរបស់ DJ អាចារ្យធំហើយបកូនប្រុសរបស់លោកគ្រូសេរីក៏មិនទាន់មានការឆ្លើយតបសារបន្ទាប់ពី DJ អាចារ្យធំបកស្រាយថាលោកពុនជាពេលក៏ព្រោះតែមិនទាន់ធ្លាក់លុយពីអុកញ៉ាបាទដូច្នេះសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។